Som judisul of all bones of San Southern Ocnea, Grau Viban Samara, Nay Kan, Rin Mokvichi Kandavichi, Mun Mauti Mui Mani, Von Bong Kaban Samara, Pong Dai. Richinet, hai ni, Jun Bato, Mai Rin Pisak Mai Jun Bato Tiet. Von Bong Min Jam Lita, Ta Pisak Mai Bo Jun, Wan Sak Sapim Samun, Mirin Iklakon, Jim Chlai Lomo. Jam Samun ni, Von Bong បានរៀនអំពីការឆ្លៃសំណួរនៅក្នុងអត្ថបទអំណានមេសូតរបស់យើងមានទេឆ្មាចង់ទៅរៀនមើតាមានកូនណាអាចសូតមេសូតឆ្មាចង់ទៅរៀនបានសុំសូត្រនៅគូស្ដាប់ទីមើលគុនអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរឥឡូវនេះយើងមកចូលដល់ការសិក្សាបន្ថែមទៀតទៅនឹងមេរៀនរបស់យើងអញ្ចឹងសម្រាប់ថ្ងៃនេះគឺថ្ងៃអង្គារ ទី7ខែមេសាឆ្នាំ2020អញ្ចឹងម្សិលមិញថ្ងៃច័ន្ទនេះគឺយើងបានរៀនរួចហើយពាក់ព័ន្ធទៅនឹងមុខវិជ្ជាគណិតវិទ្យានិងភាសាខ្មែរអញ្ចឹងសម្រាប់អង្គារនេះផងដែរយើងនឹងបន្តមេរៀនយើងបន្ថែមទៀតអញ្ចឹងមុននឹងចូលដល់មេរៀនថ្មីអ្នកគ្រូនឹងសុំសួរចំនួនបងប្អូនទាំងអស់គ្នាថាម្សិលមិញយើងបានឆ្លើយសំណួរនៅក្នុងអត្ថបទមេសូតតើមានសំណួរអ្វីខ្លះអញ្ចឹងយើងមកមើលទាំងអស់គ្នាអញ្ចឹង ការឆ្លើយសំណួរនៅក្នុងអត្ថបទមេសូជាមានសំណួរទី1ដូចជាតើពេលព្រឹកព្រលឹមអ្នកណារៀបចំទៅសាលារៀនចាគឺនារីរៀបចំខ្លួនទៅសាលារៀនតើនារីធ្វើអ្វីខ្លះមុនពេលទៅសាលារៀនមើលតើគាត់ធ្វើអីខ្លះម្សិលមិញចម្លើយរបស់យើងហ៎មានដូចជារៀបចំកាយាស្លៀកពាក់ស្រស់ស្រោបអាហារនិងជម្រាបលាម៉ាក់ម៉ាក់ប៉ា ចានេះគឺជាកិច្ចការងារដែលនារីបានធ្វើមុនពេលទៅសាលាទី3 តើអ្នកណាចង់ទៅរៀនជាមួយនារីចាគឺឆ្មាគឺចង់ទៅរៀនជាមួយនារីអញ្ចឹងតួអង្គសំខាន់ជាងគេនៃមេស្របរបស់យើងសមិនគឺឆ្មាហើយនិងនារីសមមួយចុងក្រោយតើឆ្មាបានទៅរៀនជាមួយនារីដែរឬទេកូនតើបានទៅអត់ចាមិនបានទៅទេពីព្រោះតែឆ្មានោះ អត់ហ៊ានសុំនារីរវល់តែធ្វើរឹកអ៊ីនព្រៀងច្រើនពេកតរីទៅបាត់ទៅឃើញទេអញ្ចឹងយើងត្រូវកាត់ខ្លះហានបើយើងចង់បានអ្វីមួយយើងចង់បានយើងចង់ធ្វើអ្វីមួយទៅខ្លះហានហ៊ានធ្វើហ៊ានសុំបើខុសយើងត្រូវសុំទោសណែគេឲ្យរបស់តែជាអអរគុណអញ្ចឹងឆ្មាក៏បានទៅរៀនជាមួយនឹងនារីទេពីព្រោះតែអត់ហ៊ានសុំនារីហើយរវល់តែអ៊ីនរីទៅបាត់ទៅណែ ចឹងនេះគឺជាមេរៀនដែលយើងបានរៀនសិស្សមិញឥឡូវសម្រាប់ថ្ងៃនេះបន្តវិញអ្នកគ្រូនៅតែបន្តមេរៀនរបស់យើងបន្ថែមទៅនឹងការបំពេញរបស់អញ្ចឹងក៏ទាំងអស់គ្នាអាចបើកសៀវភៅពុម្ពភាសាខ្មែរឡើយទំព័រទី 40 បងប្អូននឹងឃើញលំហាត់របស់យើងត្រូវអនុវត្តអញ្ចឹងមុននឹងចូលដល់ការធ្វើអនុលំហាត់តចំពោះបងប្អូនបងប្អូនត្រូវស្ដាប់ការណែនាំរបស់អ្នកគ្រូសិន អញ្ចឹងនេះគឺជាវគ្គនៃមេសូតដែលយើងត្រៀមនឹងបំពេញឥឡូវហ្នឹងដើម្បីបំពេញវគ្គមេសូតហ្នឹងឲ្យបានត្រឹមត្រូវបងប្អូនទាំងអស់គ្នាត្រូវអានពាក្យដែលគេដាក់ឲ្យហ្នឹងជាមុនសិនបន្ទាប់មកកូនទាំងអស់គ្នាព្យាយាមសូតមេសូតជាងឡើយណាអញ្ចឹងគេរបបបញ្ជានេះគេអានថាម៉េចទៅទៅតែយើងអានអាហ្នឹងទៅយើងដឹងថាគេឲ្យធ្វើអីគេ ចេកគេដាក់ថាចូលបំពេញវគ្គនៃមេសូតខាងក្រោមឲ្យបានត្រឹមត្រូវចឹងគេឲ្យយើងបំពេញវគ្គនៃមេសូតនេះដាក់ពាក្យគេឡើងវិញឲ្យត្រឹមត្រូវឡើងវិញចឹងដើម្បីឲ្យត្រឹមត្រូវឡើងវិញត្រូវអានសិនទីមួយគេអានថាម៉េចពេលព្រឹកនារីរៀបចំស្អាតបាតស្រស់ស្រូបនាងលាមកប៉ា ទៅសាលារៀនឆ្មាឃើញលើកជើងមកពីរធ្វើរឹកចង់សុំទៅដែរតែឆ្មាមិនរវល់តែអៀនងៀងទៅរៀនឃើញទេនេះគឺជាពាក្យពេចឬក៏វគ្គនៃមេសូតដែលយើងបំរុងនឹងបំពេញឥឡូវហ្នឹងអញ្ចឹងបងប្អូនអាចសូត្រមេសូតរបស់យើងឡើងវិញបាន សូត្រតាមឃ្លានីមួយៗឧទាហរណ៍ពេលព្រឹងប្រលឹម
Niri nyonyom riem com kaya sliepeng saat ban srong srop aha ngiang lia mang pan tai sa la rin chma khoen niri leuk cheung mok pi thverak ien prien chong som tai dai tai chma man hien ro vol tai ien nieng tai rien ban ajit sat sat ne ko chheu kampong ko dichnai hai thveu ai ka sot srap tae sae pi ro hoy ni ko chheu chet tha bon bon tngok khni kot chi sot ban pro chi ne ko te tiet pi pro yeung ban rien ruoch hai anchang ni ke chi ka sot banda jeung bompeing banda anchang jeung bompeing ta tam viet ni muoy ni muoy ma ba sen chi jeung khoen chloh na muoy jeung sot tae jeung bompeing pi ni chou anchang ni ke chi robiep ni ka bompeing viet ni mi sot anchang bon bon tngok khni aich bompeing ne knong siphoe pom ba bon bon ban ne tompoa ti 40 bon bon ning khoen hay anchang som ba bon bon tngok khni salabong bompeing cho neu piek pech dae ke ao yeung te bompeing anchang srap ning khai ni pto ne ku okun chang chompu bon bon tngok khni da ban ye chot tok da kham prang prai rin so chmuoy ne kru tam ye class do cho hay chi pisae som ba bon tngok khni complex na ka hek khom prang prai ban thaim tiep ne ptia ka thai tom sukhaphiep ning dae ban chan dong knong muoy thngai mo ning nyam chmnei aha chi pisae complex na sap bong kop ma pa te tveu chi ko lo so lo ning mot mot lo chang sra phai ni pto ne ku som okko ning som jomriep lia.